ដីខ្មាំងបងប្អូនគ្នាហើយនេះដែរជាវីដេអូដែលថតនៅលើស្ពានអូសោមស្ពានថ្មគឺចិត្តរីសតម្ដងម្ដងរីសតទៅរីសតដែរបងប្អូនថ្ងៃឃើញស្ពានធំនេះគេដាក់ឲ្យបើកហើយចាក់ឲ្យខ្លះនៅខ្លះតែធ្វើដំណើរបានដោយសារតែស្ពានដែកនោះគឺបាក់បាត់ហើយអូបាត់ហើយបងប្អូនដែលមានបំណងចង់មកលេងនៅតាមតំបន់ភ្នំនៅជួរភ្នំ1500នេះអាចមកបានព្រោះផ្លូវនេះគឺស្ពាននេះអាចឆ្លងកាត់បានហើយបញ្ហាអីទេបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបាទចែកជូនបងប្អូនទស្សនាឲ្យដឹងពីនៅតាមផ្លូវជលិច10នេះថាឥឡូវដែលស្ពានដែលបាក់ថ្ងៃមុននេះគឺឥឡូវគេអាចឆ្លងកាត់បានហើយបាទអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយបាទបាយបាយ